ស្វាគមន៍ទស្សនិកជនជាបន្តនៅក្នុងវគ្គព័ត៌មានសេដ្ឋកិច្ចចាសូមអនុញ្ញាតជួយជំរាបលោកចន្ទថ្លាតែម្ដងចាជម្រាបសួរលោកចន្ទថ្លាបាទជំរាបសួរកញ្ញាស្រីពៅនិងលោកសារ៉ាបាទសូមជម្រាបសួរបាទចាលោកចន្ទថ្លាយើងឃើញថាថ្មីនេះធនាគារជាតិនៃកម្ពុជាចាបានចេញសេចក្តីប្រកាសអំពីការដំឡើងនៅដើមទុនចុះបញ្ជីដល់ស្ថាប័នកម្ចីនៅកម្ពុជាថាតើការដំឡើងនេះថាមានអ្វីខ្លះដែរទេចាបាទជាក់ស្ដែងថ្មីនេះមុននឹងឈានដល់ធនាគារជាតិចាប់ផ្ដើមចេញសេចក្តីប្រកាសធ្វើការដំឡើងដើមទុនចុះបញ្ជីដំឡើងដើមទុននៃការចុះបញ្ជីធ្វើអាជីវកម្មចំពោះមីក្រូហិរញ្ញវត្ថុនិយាយរួមទៅចំពោះស្ថាប័នផ្ដល់កម្ចីស្ថាប័នហិរញ្ញវត្ថុដែលមានដូចជាមីក្រូហិរញ្ញវត្ថុធនាគារនិងឥណទានជនបទជាដើមចាបាទថ្មីនេះធនាគារជាតិហ្នឹងបានចាប់ផ្ដើមប្រកាសប៉ុន្តែយើងសួរថាមុននឹងប្រកាសហ្នឹងដោយដែលព័ត៌មានយើងបានដឹងឮជារឿយពាក់ព័ន្ធនឹងហានិភ័យពាក់ព័ន្ធនឹងកម្ចីនឹងការផ្ដល់កម្ចីដល់ប្រជាជនអីផ្សេងពាក់ព័ន្ធនឹងកំណើនខ្ពស់នៃការផ្ដល់កម្ចីចំពោះមីក្រូហិរញ្ញវត្ថុនិងធនាគារនៅប្រទេសកម្ពុជាហើយដំណើរគ្នានោះក៏មានអ្នកវិភាគខ្លះថាវាកើនឡើងខ្ពស់ដែលវាអាចនឹងប្រឈមនឹងហានិភ័យនៅពេលអនាគតបើសិនណាបើប្រសិទ្ធភាពនៃការផ្ដល់កម្ចីនឹងអត់ត្រូវបានលើកកម្ពស់ពីមួយឆ្នាំទៅមួយឆ្នាំបាទដល់អញ្ចឹងហើយបានយើងឃើញថ្មីប្រហែលថ្ងៃកន្លងទៅថ្មីនេះធនាគារជាតិនឹងចាប់ផ្ដើមដំឡើងហៅដើមទុនអាជីវកម្មដើមទុនអាជីវកម្មរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាទយោងតាមសេចក្តីប្រកាសរបស់ធនាគារជាតិនឹងកាលពីមុនចំពោះធនាគារពាណិជ្ជដែលដើម្បីអាចបើកធនាគារពាណិជ្ជបានត្រូវការដើមទុនយ៉ាងហោចណាស់37.5 លានកន្លះ$37 លានកន្លះទើបអាចបង្កើតធនាគារពាណិជ្ជបានប៉ុន្តែឥឡូវនេះគឺធនាគារជាតិនឹងបានប្រកាសថានៅរយៈពេល2ឆ្នាំខាងមុខនឹងត្រូវដំឡើងដល់$75 លានទើបអាចបង្កើតដំណើរការធនាគារពាណិជ្ជបានហើយដោយឡែកធនាគារឯកទេសដែលកាលពីមុនហ្នឹងគេហៅថា requirement គេហៅតម្រូវការរបស់ធនាគារជាតិហ្នឹងគឺឲ្យមានយ៉ាងហោចណាស់ដើមទុន$7 លានកន្លះប៉ុន្តែ2ឆ្នាំក្រោយហ្នឹងចាប់ផ្ដើមអនុវត្តហ្នឹងគឺយ៉ាងហោចណាស់ធនាគារឯកទេសត្រូវមាន$15 លានមានន័យថាធនាគារពាណិជ្ជនិងធនាគារឯកទេសគឺត្រូវដំឡើងដើមទុនចុះបញ្ជីហ្នឹង2ដងបាទប៉ុន្តែដោយឡែកសម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺត្រូវដំឡើង10ដងមានន័យថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលបានអាជ្ញាប័ណ្ណក្នុងការទទួលប្រាក់បញ្ញើណាដែលពីមុនតម្រូវការត្រឹមតែ$2.5 លានទេប៉ុន្តែ2ឆ្នាំក្រោយនឹងកើនដល់$30 លានមានន័យថាគឺធនាគារជាតិបានដំឡើងនឹងគឺពោះរហូតទៅដល់10ដងដែលឡែកសម្រាប់មីក្រូហិរញ្ញវត្ថុដែលអត់មានទទួលអាជ្ញាប័ណ្ណក្នុងការទទួលគេហៅប្រាក់បញ្ញើហ្នឹងគឺត្រូវដំឡើងកាលពីមុនហ្នឹងទៀមទាត្រឹមតែជាង$60,000ទេអាចបើកមីក្រូហិរញ្ញវត្ថុបានដែលអត់ទទួលអាជ្ញាប័ណ្ណប៉ុន្តែ2ឆ្នាំក្រោយនឹងកើនរហូតទៅដល់$1.5 លានទើបអាចបង្កើតមីក្រូហិរញ្ញវត្ថុប្រភេទនេះបាននេះតាមរយៈសេចក្តីប្រកាសរបស់ធនាគារជាតិដែលចេញផ្សាយប្រហែលថ្ងៃថ្មីនេះបាទលោកចន្ទថ្លាមានសំណួរពីប្រជាពលរដ្ឋដែលបានធ្វើការផ្ញើមកកាន់កម្មវិធីយើងលោកសួរថាហេតុអីបានជាធនាគារជាតិបើចេញសេចក្តីប្រកាសបែបនេះឡើងបាទសេចក្តីប្រកាសនេះមានគោលបំណងទី1គឺគោលបំណងល្អទេគឺបង្កើនគេហៅថាជំនឿទុកចិត្តទៅដល់ប្រព័ន្ធផ្ដល់កម្ចីទៅដល់ស្ថាប័នផ្ដល់កម្ចីនៅប្រទេសកម្ពុជាបើកាលណាដើមទុនតិចនៅពេលមានហានិភ័យក៏វាចង់និយាយថាជាការតបស្នងហ្នឹងវាមានហានិភ័យខ្ពស់ចំពោះគេហៅដោះស្រាយនៅពេលមានបញ្ហាអញ្ចឹងមួយទៀតគឺគេចង់សម្ដៅថាកាត់បន្ថយហានិភ័យនេះឯងលើកទំនុកចិត្តទៅដល់ស្ថាប័នផ្ដល់កម្ចីទាំងអស់នោះនឹងកាត់បន្ថយហានិភ័យហើយយើងសួរថាហេតុអីបានពីមុនធនាគារជាតិអត់ដំឡើងដោយសារតែពីមុនប្រទេសកម្ពុជាយើងតម្រូវការនៃការកម្ចីនៃការផ្ដល់កម្ចីតម្រូវការកម្ចីអីហ្នឹងគឺប្រភេទគេហៅកម្ចីតូចទេកម្រិតតូចប្រាក់
តិចតួចអីអញ្ចឹងអាចផ្ដល់កម្ចីបានប៉ុន្តែការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាជាង2ទសវត្សរ៍នេះមានន័យថាការរីកចម្រើនទាំងអស់នឹងហើយបានធ្វើឲ្យតម្រូវការនៃការផ្ដល់កម្ចីប្រភេទនេះកម្ចីកាន់តែធំឡើងអញ្ចឹងហើយបានធនាគារជាតិត្រូវតែកែសម្រួលឲ្យត្រូវស្ថានភាពដូចយើងឧទាហរណ៍ថាពីមុនយើងក្រោយសង្គ្រាមយើងត្រូវការចំណីអាហារសម្រាប់ហូបចុកយើងអត់គិតទៅដល់គុណភាពសុវត្ថិភាពនិងភាពឆ្ងាញ់អីទេយើងគិតថាធ្វើម៉េចហូបមករស់ក៏ប៉ុន្តែដល់ពេលជីវភាពយើងធំកើនយើងត្រូវគិតទៅដល់គុណភាពយើងត្រូវគិតទៅដល់សុវត្ថិភាពវាឆ្ងាញ់ហើយមានសុវត្ថិភាពទៀតអញ្ចឹងពាក់ព័ន្ធនឹងការផ្ដល់កម្ចីក៏ដូចគ្នាដែរនៅពេលដែលសកម្មភាពសេដ្ឋកិច្ចយើងរីកចម្រើនយើងត្រូវបង្ហាញទៅដល់គេហៅថាអ្នកវិនិយោគទាំងក្នុងនិងក្រៅប្រទេសមើលឃើញថាប្រព័ន្ធហិរញ្ញវត្ថុរបស់យើងកាន់តែមានទំនុកចិត្តខ្លាំងជាងមុនអញ្ចឹងហើយបានធនាគារជាតិហ្នឹងតម្រូវឲ្យនិយាយថាតម្រូវឲ្យធ្វើការបង្កើននៃដើមទុនចុះបញ្ជីនេះផងដែរបាទចាលោកចន្ទថ្លាបើសិនជាការតម្លើងដើមទុនក្នុងការចុះបញ្ជីបែបនេះថាតើវានឹងមានផលប៉ះពាល់ទៅដល់ធនាគារក៏ដូចជាមីក្រូហិរញ្ញវត្ថុដែរទេចាបាទជាក់ស្ដែងយើងមើលថាគោលបំណងគឺចង់បានលើកកម្ពស់ទំនុកចិត្តកាត់បន្ថយហានិភ័យក៏ប៉ុន្តែបើយើងមើលទៅលើលទ្ធភាពនៃប៉ះពាល់ទៅដល់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយើងមើលចំណុចចេះធម្មតាបើកាលណាយើងតម្លើងដើមទុនកាន់តែច្រើនទៅអ្នកដែលមានដើមទុនដូចពីមុនឧបមាថាមានត្រឹម$30 លានជាងអញ្ចឹងគាត់មិនបាត់ឱកាសក្នុងការបង្កើតធនាគារពាណិជ្ជទៅហើយអញ្ចឹងមីក្រូហិរញ្ញវត្ថុដូចគ្នាហើយស្ថាប័នតូចទៀតក៏ដូចគ្នាអញ្ចឹងដែរអញ្ចឹងចំណុចទាំងអស់នេះយើងមើលឃើញថាវាជាសញ្ញាមួយថាវាអាចនឹងរាំងស្ទះទៅដល់គេហៅថាក្នុងការបង្កើតធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុថ្មីក៏ប៉ុន្តែតាមការសិក្សាទៅគេឃើញថានៅកម្ពុជានឹងចំនួនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារវាមានចំនួនច្រើនហើយទោះបីជាមិនមានការបង្កើតថ្មីក៏មិនជាបញ្ហាចោទទេធ្វើម៉េចឲ្យចំនួនដែលមានស្រាប់ហ្នឹងគឺអាចបង្កើនដើមទុនឲ្យបានច្រើនហ្នឹងវាជារឿងល្អហើយច្រើនវាអត់ជាបញ្ហាតើមួយហ្នឹងមានដើមទុនច្រើនអត់អានេះគឺជាចំណុចដែលធនាគារជាតិហ្នឹងគាត់មើលឃើញហើយមួយទៀតមានការលើកឡើងថានៅពេលដែលដំឡើងការដើមទុនចុះបញ្ជីដូចនេះធ្វើឲ្យមីក្រូហិរញ្ញវត្ថុមួយចំនួនឬក៏ធនាគារមួយចំនួនអាចគេហៅច្បាច់បញ្ចូលគ្នាអាចចំណុចបែបនេះគេគិតថាអាចច្បាច់បញ្ចូលគ្នាក៏ប៉ុន្តែបើតាមការសាកសួររបស់ខ្ញុំទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនហ្នឹងគេគិតថាប្រហែលជាពិបាកនឹងច្បាច់បញ្ចូលគ្នាដោយសារតែទី1គឺទៅលើគេហៅថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយគេមានរចនាសម្ព័ន្ធគ្រប់គ្រងនៅពេលដែលបញ្ចូលគ្នាអញ្ចឹងពាក់ព័ន្ធនឹងតួនាទីពាក់ព័ន្ធប្រតិបត្តិការវាស្មុគស្មាញអញ្ចឹងហើយបានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយហ្នឹងអស់រយៈពេលប្រហែលឆ្នាំណាដែលគេមើលឃើញនៅការទៅថ្ងៃខាងមុខគួរតែច្បាច់បញ្ចូលគ្នាហ្នឹងប៉ុន្តែជាក់ស្ដែងគឺអាចធ្វើចំណុចនេះទៅរួចទេប៉ុន្តែប្រសិនណាបើការច្បាច់បញ្ចូលគ្នាអាចធ្វើទៅរួចនោះវានឹងជះឥទ្ធិពលទៅដល់អត្រាការប្រាក់ព្រោះថានៅពេលដែលមីក្រូហិរញ្ញវត្ថុចំនួនច្រើនចំណាយបុគ្គលិកនឹងច្រើនការបើកសាខាការបើកអីនឹងច្រើនចំណាយទៅលើប្រតិបត្តិការនឹងច្រើនអញ្ចឹងបើកាលណាបញ្ចូលគ្នាបុគ្គលិកក៏កាត់បន្ថយអញ្ចឹងចំណាយទៅលើរឿងទាំងអស់នោះវាទាបអញ្ចឹងវាអាចជួយឲ្យអត្រាការប្រាក់នឹងធ្លាក់ទាបជាងនឹងដែរឧទាហរណ៍ថានៅក្នុងស្រុកមួយមាន3 4ឬក៏មាន10ស្ថាប័នមីក្រូហិរញ្ញវត្ថុបើកាលណាបញ្ចូលគ្នាពាក់កណ្ដាលទៅមានចំនួន5ហ្នឹងគឺសាខាហើយនឹងបុគ្គលិកហ្នឹងគឺកាត់បន្ថយអស់ពាក់កណ្ដាលអញ្ចឹងវាជាឥទ្ធិពលទៅដល់គេហៅថាអត្រាការប្រាក់ផ្ដល់កម្ចីហ្នឹងក៏វាទាបជាងនឹងដែរប៉ុន្តែជាក់ស្ដែងហ្នឹងលទ្ធភាពនៃការបញ្ចូលគឺអត់តាន់អាចទៅរួចទេបាទបាទលោកចន្ទថ្លាខ្ញុំមានសំណួរមួយថាតើការចុះបញ្ជីតម្លៃនៃការចុះបញ្ជីថ្មីនេះអនុវត្តចំពោះធនាគារទាំងចាស់ទាំងថ្មីឬមួយក៏សម្រាប់តែថ្មីទេបាទតាមសេចក្តីប្រកាសរបស់ធនាគារជាតិហ្នឹងគឺធនាគារជាតិប្រកាសពីឥឡូវឲ្យដឹងប៉ុន្តែរយៈពេល2 ឆ្នាំក្រោយហ្នឹងបានចាប់ផ្ដើមអនុវត្តអញ្ចឹងដើម្បីទុកឱកាសឲ្យទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងធនាគារឯកទេសទាំងធនាគារពាណិជ្ជហ្នឹងចាប់ផ្ដើមបង្កើនដើមទុនរបស់ខ្លួនចាប់ពីពេលនេះតទៅហើយសួរថាតើអនុវត្តទាំងចាស់ទាំងថ្មីទេគឺទាំងអស់អបកម្មទាំងចាស់ទាំងថ្មីទេគឺទាំងអស់ត្រូវដំឡើងដើមទុនក្នុងលក្ខខណ្ឌណាមួយហើយយើងបានសួរទៅដល់ប្រធានស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនហ្នឹងគាត់ប្រាប់ថា
មានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើននៅមានចំនួនច្រើននៅឡើយដែលពេលបច្ចុប្បន្នហ្នឹងអត់តបើសិនជាអនុវត្តឥឡូវគាត់អាចឆ្លើយតបបានទេប៉ុន្តែ2ឆ្នាំក្រោយយើងនៅចាំមើលថាលទ្ធភាពរបស់ពួកគាត់ក្នុងការគីកោប្រភពទុនហ្នឹងបានច្រើនប៉ុណ្ណាអានឹងយើងនៅចាំមើលបន្តទៀតបាទចុះក្នុងករណី2ឆ្នាំទៀតហើយនៅតែមិនអាចមានដើមទុនគ្រប់គ្រាន់ថាតើគាត់ប្រឈមមុខនឹងការបិទឬមួយក៏យ៉ាងណាបើលោកនឹងការដកអាជ្ញាប័ណ្ណចេញរបស់ធនាគារជាតិហើយជំរឿនមួយទៀតគឺគាត់ប្រកាសជាអាចច្បាច់បញ្ចូលគ្នាតូចឧបមាថាធនាគារមួយមាន15លានមាន20លានមួយទៀតមាន20លានគាត់អាចប៉ុន្តែបើបញ្ចូលគ្នាមានរហូតដល់សុំទោសធនាគារពាណិជ្ជឧបមាថាមានមួយ40លានមួយ50លានគាត់អត់តដល់75លានបើគាត់ច្បាច់មួយហ្នឹងអាចបើកបានប៉ុន្តែបើគាត់បញ្ចូលគ្នាបាន90លានគឺគាត់អាចដំណើរការបានដូចគ្នានេះដែរធនាគារឯកទេសនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាទចាលោកខ្ញុំថ្លាមានអ្វីជាការចាប់អារម្មណ៍បន្ថែមទេចាជាការចាប់អារម្មណ៍របស់ខ្ញុំហ្នឹងគឺរយៈកាលចុងក្រោយនេះមានការលើកឡើងច្រើនពាក់ព័ន្ធនឹងស្ថានភាពនៃការផ្ដល់កម្ចីពាក់ព័ន្ធនឹងហានិភ័យនិងការបារម្ភផ្សេងសូមបញ្ជាក់ថាបើយើងនិយាយអំពីការផ្ដល់កម្ចីគិតត្រឹមឆ្នាំដំណាច់ឆ្នាំ2015ហ្នឹងគឺធនាគារបានផ្ដល់កម្ចីទៅដល់អ្នកខ្ចីសរុបប្រមាណជារង្វង់400000គ្រួសារហ្នឹងគឺមានទឹកប្រាក់រហូតដល់ទៅរង្វង់12000លានដុល្លារហើយដោយឡែកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ជាង40ហ្នឹងគឺផ្ដល់កម្ចីទៅដល់ប្រជាជនដែលមានចំនួនច្រើនរហូតដល់ទៅ2លានជាងរង្វង់2លានគ្រួសារហ្នឹងគឺមានទឹកប្រាក់ដល់ទៅ3000លានដុល្លារវាជាកំណើនបើយើងធៀប10ឆ្នាំមុនហ្នឹងគឺកើនឡើងខ្លាំងមែនទែនគឺកើនឡើងខ្លាំងមែនទែនហើយជាមួយគ្នានេះយើងឃើញថាអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារក៏បានធ្លាក់ចុះជាបន្តបន្ទាប់នៅពេលដែលមានការប្រកួតប្រជែងនៅពេលដែលមានប្រភពហិរញ្ញវត្ថុថ្មីនៅពេលដែលអាជីវកម្មផ្សេងទាំងអាជីវកម្មពាក់ព័ន្ធនឹងអាជីវកម្មទូទៅទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារខ្លួនឯងហ្នឹងក៏មានការកាន់អត្រាការប្រាក់កាន់តែទាបដែរដែលបើយើងនិយាយពីមីក្រូហិរញ្ញវត្ថុកាលពីឆ្នាំ2006គឺអត្រាការប្រាក់ក្នុងមួយឆ្នាំហ្នឹងរង្វង់36%ប៉ុន្តែចុះមកដល់ពេលបច្ចុប្បន្នហ្នឹងរង្វង់តែ26%គឺមានន័យថាជាមធ្យមមួយឆ្នាំចុះ1%វាជាសញ្ញាល្អសម្រាប់និន្នាការនៃវិស័យផ្ដល់កម្ចីនៅប្រទេសកម្ពុជាបាទចាអរគុណច្រើនលោកបាទសូមអរគុណបាទសូមជម្រាបលាបាទសូមជម្រាបលាបាទអញ្ចឹងនេះគឺជាដំណឹងសម្រាប់លោកអ្នកបានជ្រាបថាបន្តពី2ឆ្នាំទៀតនេះនឹងមានការដំឡើងបើនៅថ្លៃចុះបញ្ជីបាទចុះបញ្ជីចំពោះធនាគារឯកទេសនិងធនាគារពាណិជ្ជគឺយើងនិយាយបានថា2ដងចុះណាថា2ដងចុះតម្លៃបើសម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយដូចជាច្រើនបើគឺដល់ទៅ10ដងអញ្ចឹងជាកង្វល់ផងដែរប៉ុន្តែខ្ញុំបាទគិតថាមិនធ្វើទេព្រោះថាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែមួយឆ្នាំហ្នឹងគឺមានការរីកចម្រើនណាស់បើយើងលើកទីហោដូចជា ACD ដែរនេះមុនគឺជាអង្គការទេបាទព្រោះពីអង្គការទៅក៏ខ្លាយខ្លួនទៅជាមីក្រូហិរញ្ញវត្ថុខ្លាយខ្លួនជាធនាគារឯកទេសហើយឥឡូវនេះគឺធនាគារពេញលេញតែម្ដងអញ្ចឹងមានការរីកចម្រើនអញ្ចឹងជាដំណឹងសម្រាប់លោកអ្នកដែលមានបំណងបើក៏ដូចជាធនាគារផ្សេងៗបើសូមមេត្តាពង្រឹងនៅប្រតិបត្តិការរបស់ខ្លួនក៏ដូចជាគៀងគរនៅថាដើមទុនពីក្រៅប្រទេសឬមួយក៏ពីណាដើម្បីប្រកួតប្រថែមបាទសម្រាប់ប្រហែលឆ្នាំទៅមុខទៀតបាទ